ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទំងជ័យលោកការទាំងអស់តែតែងតែនិយមតាមដាននៅព័ត៌មានក្នុងចំណែកដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គមជឿធោះទាំងអស់ជទីគ្រប់របអានបាទបាទថ្ងៃនេះខ្ញុំបាទបានលុតយកនៅអត្តបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាពេលនេះអគ្គឧត្តមជុននរិនស្នងការនគរបាលខេត្តព្រះសីនុបានអញ្ជើញជុលរងគ្រោះមកបំភ្លឺបន្ថែមក្នុងករណីបាទ ក្នុងករណីបាយ data បាទបាទយើងតាម Facebook របស់លោកផាញ់វណ្ណៈបានបានឮដឹងថាលោកឧកញ៉ាសណៃតួជុនរិនបានស្នើការគកបាបខែព្រះសីហានោះបានឲ្យដឹងថានៅរសៀលថ្ងៃទី24ខែសីហាឆ្នាំ2023នេះសមាជិកជំនាញរបស់លោកបានអញ្ជើញជន់រងគ្រោះមកបំភ្លឺបន្ថែមបាទពាក្យប៉ុនតឹងបណ្ដឹងបណ្ដឹងបាទអង្គអាញាភិរម វិចិត្រតារាបាទ២បតហ ংস ាដោយចេតនាបន្តពីសាសូរបំភ្លឺរួចបាទលោកសណការនឹងសុំយុបយលបាទពីពរិជ្ជញ្ញាដើម្បីកោះហៅអកញ្ញាភិរមវិចិត្រតារាចូលខ្លួនបំភ្លឺនៅពេលឆាប់ឆាប់ខាងមុខនេះបាទគូបញ្ជាក់ដែរថាព្រឹកនេះមានការភ្ញាក់ផ្អើលមួយបាទដោយសារតែលោកអកញ្ញាភិរមវិចិត្រតារាបាទ រងការចោតប្រក annt ពីនារីម្នាក់បាទថាបោកទូរស័ព្ទនឹងវាយរហូតដល់ចូលពេទ្យបាទតែពេលនេះអគញាចេញមកបដិសេធថាគ្រាន់តែទាញទូរស័ព្ទពីដៃជនរងគ្រោះដាក់លើតុកនឹងថាมันបានវាយទេគឺទាញជនរងគ្រោះចេញនឹងដើរទៅបន្ទប់តែបំណងបាទឲ្យលោកបានបន្ថែមថាសូមបដិសេធទាំងស្រុងនៅការចោតប្រក annt នេះ ហើយមេធាវីរបស់ខ្ញុំក៏កំពុងតែរៀបចំឯកសារផ្លូវច្បាប់សម្រាប់ដើម្បីច្រានចោលក៏ដូចជាដាក់ពាក្យបណ្ដឹងទៅតាមផ្លូវច្បាប់បាទបាទគុនចំពោះការតាមដានទស្សនារបស់ប្រិយមិត្តគុំម៉ាយបងប្អូនសូមជួយ like share និង subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មី ចំណែកដឹងផ្ទៃថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរសមអគុណសូមគោរពលា